សកលវិទ្យាល័យជាតិគ្រប់គ្រងបានរៀបចំវេទិកាការងារខ្នាតតូចលើកទី1នាថ្ងៃទី27ខែមេសាឆ្នាំ2026នៅបរិវេណសាកលវិទ្យាល័យក្រោមកិច្ចសហការជាមួយទីភ្នាក់ងារឧត្តមសិក្សាប្រើប្រាស់ភាសាបារាំង AUF និងសហភាពពាណិជ្ជកម្មនិងឧស្សាហកម្មបារាំងកម្ពុជា CCIFC ក្នុងពេលបើកវេទិកាការងារនេះលោកបណ្ឌិតសេងប៊ុនធឿនសាកលវិទ្យាធិការរងនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងបានលើកទឹកចិត្តនិស្សិតឲ្យខិតខំប្រឹងប្រែងក្នុងការសិក្សាដើម្បីសម្រេចគោលដៅវិជ្ជាជីវៈឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារនិងស្វែងយល់អំពីលក្ខខណ្ឌការងារក្នុងឱកាសដែលនយោជកបានមកជួបពួកគាត់ផ្ទាល់នៅក្នុងសាកលវិទ្យាល័យលោកសាលជូលីយ៉ាតនាយកប្រតិបត្តិនៃសភាពាណិជ្ជកម្មនិងឧស្សាហកម្មបារាំងកម្ពុជាបានលើកទឹកចិត្តនិស្សិតឲ្យយកឱកាសនេះឲ្យបានពេញលេញដើម្បីសន្ទនាជាមួយក្រុមហ៊ុននិងយល់ដឹងកាន់តែច្បាស់អំពីការរំពឹងទុករបស់ពួកគេវេទិកាការងារខ្នាតតូចលើកទី1នេះទទួលបានការគាំទ្រពីស្ថានទូតបារាំងប្រចាំកម្ពុជានិងរៀបចំឡើងនៅសាកលវិទ្យាល័យសមាជិកមួយនៃ AUF ក្នុងកម្មវិធីនេះមានសិក្ខាសាលាអំពីអាជីពការងារការជួបសំណេះសំណាលនិងចែករំលែកជាមួយនយោជកនិងស្តង់ព័ត៌មានអំពីឱកាសការងារដែលនិស្សិតអាចជួបពិគ្រោះផ្ទាល់អំពីបេក្ខភាពនិងឱកាសផ្សេងៗរួមមានការចុះកម្មសិក្សានិងការងារជាដើមមានក្រុមហ៊ុនធំចំនួន3គឺ Cambodia Airport Vinci Decathlon និង Sky Technology បានចូលរួមក្នុងសិក្ខាសាលាចែករំលែកស្ដីពីអាជីពការងារតំណាងរបស់ក្រុមហ៊ុនទាំងនេះបានបង្ហាញពីសកម្មភាពផលិតផលឬសេវាកម្មឱកាសហាត់ការនិងការងារព្រមទាំងចែករំលែកបទពិសោធន៍វិជ្ជាជីវៈផ្ទាល់ខ្លួនដើម្បីជួយឲ្យនិស្សិតយល់ដឹងកាន់តែច្បាស់អំពីពិភពការងារនិងជំនាញដែលត្រូវការក្នុងទីផ្សារការងារបន្ទាប់ពីសិក្ខាសាលាក៏មានការរៀបចំឲ្យនិស្សិតទៅទស្សនាស្តង់ការងារក្រុមហ៊ុនសមាជិកចំនួន6នៃ CCIFC រួមមាន All Dreams Cambodia Decathlon Cambodia Monison Co Ltd Minta Care Cambodia Co Ltd Vinci Skytech បានបង្កើតស្តង់ដើម្បីផ្ដល់ព័ត៌មានអំពីឱកាសហ្វឹកហាត់ការងារនិងឆ្លើយសំណួរនិងក្នុងករណីខ្លះក៏បានចាប់ផ្ដើមពិនិត្យឯកសារដាក់ពាក្យរបស់និស្សិតផងដែរដោយមានការគាំទ្រពីស្ថានទូតបារាំងសកម្មភាពជាច្រើនទៀតនឹងត្រូវរៀបចំឡើងដើម្បីជួយដល់យុវជនក្នុងការអភិវឌ្ឍជំនាញនិងស្មារតីសហគ្រិនភាពដើម្បីទទួលបានការងារនិងជួយដល់យុវជនក្នុងការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសកម្ពុជាក្នុងក្របខ័ណ្ឌនេះវេទិកាការងារខ្នាតតូចលើកទី2ក្រុងនឹងរៀបចំឡើងនាថ្ងៃទី30ខែមេសាឆ្នាំ2026ខាងមុខនេះនៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ច